សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ vlog ដំណើរកម្សាន្តដំបូងរបស់នាងខ្ញុំទៅកាន់ផៃហៀប្រទេសញូហ្សេឡង់តោះរៀបចំកៅអៅទាំងអស់គ្នាណាមើលកូនស្រីគាត់មកនេះជួយរៀបកៅអៅម៉ាមីអី សប្បាយចិត្តទេសប្បាយចិត្តអត់អូតាជួយធ្វើអីវ៉ាន់ម៉ាក់ចឹងឃើញកាមេរ៉ាមិនប៉ានហ្មង ឥឡូវយើងបានចេញដំណើរទៅហើយតោះទៅមើលវីដេអូបន្តបន្ទាប់ជាមួយនាងខ្ញុំទាំងអស់គ្នាណាសូមបងប្អូនជួយ like ជួយ share ផងណាឥឡូវមកដល់កដាសាំងហើយយើងនាំគ្នាចូលចាក់សាំងបន្តិចហើយចូលបកូនចូលអីទិញអីញ៉ាំមកមើលកូនស្រីនេះមកមកគេណសប្បាយចិត្តណាស់តោះយើងទៅទៀតណាបងប្អូននិយាយពីអូយនិយាយតាមត្រង់ហ្មងបញ្ចូលសំឡេងលើកដំបូងហៀងភ័យខុសឆ្គងអីកុំប្រកាន់ណាបងប្អូនណា ទេសភាពស្អាតសាហាវខៀវហ្មងណាខៀវល្ងិតខៀវល្ងិតហ្មង ស្អាតណាស់ស្អាតណាស់អីស្អាតណាស់អូអាពើធំណាស់អូអា water អីស្អាត water អូស្អាតណាស់ស្អាតអា toilet និយាយពីថាហាងកាហ្វេនេះគេតុបតែងស្អាតមែនតើហ្មងហើយឥឡូវយើងចេញដំណើរមកទៀតហើយបងប្អូនអើយ អឺប្រហែលជាចិត្តដល់វងករីហើយនេះមើលទៅជិះ1ម៉ោងជាងដែរហើយទេសភាពស្អាតដល់នេះមកឃើញសមុទ្រឃើញភ្នំឃើញអីនិយាយរួមយើងស្រឡាញ់ប្រទេសញូហ្សេឡង់ហ្មងទៅដល់ណាគឺក៏ស្អាតមេឃស្អាតជាពិសេសខែ summer ហ្នឹងហ្មងគឺមេឃស្អាតមែនតើហ្មងហើយធ្វើឲ្យយើងនឹងមានអារម្មណ៍ថាចង់ដើរលេងអញ្ចឹងណាឥឡូវយើងមកដល់វងករីហើយហើយយើងតិចទៀតយើងចូលញ៉ាំបាយសិនកូនខ្ញុំមកឃើញ chocolate ice cream អត់បានទេហើយបើថាដើរលេងវិញគឺថាសប្បាយចិត្តមែនតើហ្មងសប្បាយចិត្តកាត់ទៅរកម៉ាក់វាហ្មងតោះបងប្អូនញ៉ាំបាយមួយខ្ញុំហើយធ្វើដំណើរទៅជាមួយខ្ញុំទៀតណាចិត្តដល់ហើយមើលទៅអូប្រហែលជាប្រហែលម៉ោងទៀតប្រហែលជាចិត្ត1ម៉ោងឯទៀតទេចិត្តដល់ហើយអឺបើយើងជិះពីអូខ្លិនទៅវា3ម៉ោងជាងដែរបងប្អូននេះបាទមកដល់ហើយអានេះវីដេអូនេះខ្ញុំកាត់កាត់ទេស្រួលបងប្អូនមើលអញ្ចឹងណាឥឡូវមកដល់សមុទ្រហើយអូយនៅស្អាតណាស់បើនៅខាងក្រៅវិញគឺស្អាតជាងនឹងទៀតនេះកន្លែងដែលខ្ញុំធ្លាប់មកពីមុនអូតែគេងពីមុនឥឡូវយើងចិត្តទៅដល់អូតែយើងហើយឲ្យបងប្អូនមើលទេសភាពតាមផ្លូវបន្តិចហ្នឹងណា ស្រួលមកក្នុងមានកាយយ៉ាក់ទៀត អឺយើងបានមកដល់អូតែយើងហើយនេះពិថាគ្រាន់តែមកដល់អូតែភ្លាមអត់មានអីទេគឺ check in ហើយចុះឡាននាំកូនដើរលេងសិនដើរមើលក្រុងគេមើលអីចឹងណាបងប្អូនព្រោះឯនៅចាំគ្នាដែរចាំបងប្អូន ចាំពូចាំមីងអីមកទៀតយើងមកដល់មុនគេយើងដើរមុនគេសិន បងប្អូនឃើញអត់អូយទេសភាពស្អាត ស្អាតណាស់ម៉ាក់ សមុទ្រសមុទ្រអាខ្ញុំគឺដុល្លារ ប្តីខ្ញុំវិញណាគាត់ទៅណាអញ្ចឹងគាត់ចូលចិត្តដល់របៀបថាធ្វើអីជាអនុស្សាវរីយ៍កន្លែងហ្នឹងទិញអីជាអនុស្សាវរីយ៍កន្លែងហ្នឹងគឺគាត់ចូលចិត្តហើយជាពិសេសកាក់គឺគាត់ចូលចិត្តអន្សំទុកហ៎កាក់អីក៏មានដែរមកសភៅពេញហ្មង យ៉ា អីគេនោះ ឥឡូវគ្នាយើងបានមកដល់ខ្លះហើយ មកម្នាក់ម្នាក់សប្បាយដល់ហើយបានដើរលេង Hi Chichi Chichi, come come this way. ជាពិសេសស្រីពីរនាក់នេះហ្មងឲ្យបានដើរលេងហើយនឹងគេរៀបចំហ្នឹងគេរៀបចំទៅហែទឹកហើយ គេលឺហែទឹកគេលោតគេសប្បាយបើខាងប្អូនហ្នឹងគេមកមុនគេគេរៀបចំកអាវចាំអីចាំបងស្រីមកហើយនិយាយពីថាទៅហែទឹកហ្នឹងឃើញអាងទឹកមេឃក្តៅចឹងណាបងប្អូនទឹកត្រជាក់ដូចតកកអញ្ចឹងនិយាយខ្ញុំវិញអត់ហ៊ានចង់ចុះទឹកទេដើម្បីកូននេះនេះមកហ្នឹងហើយកូនហ្នឹងវាអត់ត្រជាក់ទៀតណា ឥឡូវយើងមុជទឹករួចរាល់ហើយយើងនាំគ្នាមកសមុទ្រដើម្បីញ៉ាំអីនៅសមុទ្រនឹងជាមួយបងប្អូនហើយពូមីងទាំងអស់ដែលគាត់បានមកជាមួយគាត់មកដល់ហើយដើរមើលសមុទ្របន្តិចទៅឲ្យបងប្អូនមានអារម្មណ៍ថាស្រស់ស្រាយដូចខ្ញុំអញ្ចឹងណា ឥឡូវអ្នកនៅលើនេះគេពងតាក្រាអីវ៉ាន់ក្រាអីប្តីខ្ញុំអីហ្នឹងគេក្រាញ៉ាំបាយយើង enjoy បែប relax relax អីចឹងណា ចាំមើលបងប្អូនវីដេអូក្រោយខ្ញុំអាចបាននិយាយជាមួយបងប្អូនច្រើនជាងនឹងទៀតព្រោះអីខ្ញុំប្រកែកនិយាយហើយនេះគេនាំគ្នាលេងអីចឹងណាចាំមើលតិចទៀតបងប្អូនដឹងហើយអានេះរបៀបថាគេធ្វើត្រូវសិនគេអោបដៃអោបអីចឹងណាគេអត់ទាន់ចូលសុកទេ ខ្ញុំផ្ទះផ្ទះផលពីមុនមកឡើងហើយមើលថាមិនទឹកជាមិនហៅទៅម្ដងសោះ ខ្ញុំសេរីបន្ទប់អាបន្ទប់អឺទៅសម្រាប់បន្ទប់ ហើយមិនឃើញមែនធា អើយតើរកលុយខ្មោចរកលុយខ្មោចមកខ្មោចស្អាតកៅអៅដេកតាម គេអាំង oyster ស្រស់ស្រស់ហ៎ចាំមើលបងថ្លៃខ្ញុំគាត់ឃើញ oyster មួយគាត់គាត់ You are so nice. អូដាក់ហើយដាក់ហើយ អាលួយឡើយ ហប់ ដាក់មកអ្នកបង ឆ្ងាញ់ខ្លាំងណាស់ ដាក់ព្រះហុក អួតយើងទៀតណាមកឲ្យលេបទឹកមាត់ម្ដងទៀតតា នេះដាក់ហុកយឿន មានណាមិនដែលតនេណានេះអ្នកមានឃើញហ៎គេដែលតនេទេនេះអឺមើលអង្គុយចូល នេះបងប្អូនអានេះគេចាប់ផ្ដើមចូលណាហើយថ្ងៃហ្នឹងកាន់តែតូចតូនមកទៀតគេថាមនុស្សណាទៅអឺត្រូវចេះធ្វើឲ្យខ្លួនឯងសប្បាយចិត្តច្រៀងទៅបងកុំខ្វល់ពីអ្នកស្ដាប់កុំខ្វល់ពីត្រីអីដាក់ទៅបងធ្វើមិនធ្វើទៅឲ្យតែខ្លួនឯងសប្បាយចិត្តបានហើយនេះបន្ទាប់ពីយើងត្រឡប់មកវិញហើយមកដល់ផ្ទះវិញហើយបន្ទាប់ពីយើងស្រែកច្រៀងឆ្អែតឆ្អន់យើងញ៉ាំអីឆ្អែតហើយឥឡូវយើងត្រឡប់មកវិញហើយ ហើយក៏អរគុណបងប្អូនច្រើនដែរដែលបានមើលវីដេអូនេះដល់ចប់សូមជួយ like ជួយ share ផងណាបងប្អូនឲ្យខ្ញុំមានកម្លាំងចិត្តធ្វើបន្តអរគុណច្រើន bye bye.